អ្នកណាថាក្រុងប៉ោយប៉ែតអត់មានកន្លែងកំសាន្តស្អាតស្អាតចង់ទៅសាកថ្មឲ្យជីវិតយើងអត់ដឹងទៅកន្លែងណាអញ្ចឹងណាមើលវីដេអូនេះហើយអ្នកប៉ោយប៉ែតគ្នាយើងអាចแชร์ទុកនាំគ្រួសារនាំស្នេហាទៅលេងបានទនាមកអែមជូនដឹងតែត្រូវចិត្តត្រូវបេះដូងហ្មងកន្លែងកំសាន្តរបស់គេមកកន្លែងនេះទេសភាពគឺញាក់សាហាវហ្មងមានច្រើនរសជាតិនៅក្នុងកន្លែងតែមួយគឺ Good Luck Resort សំណាងមែនតើខ្ញុំចូលមកលេងនៅកន្លែងនេះបានទទួលរាក់ទាក់ដោយស្រីស្អាតពេលហ្នឹងបេះដូងលោតខុសធម្មតាហ្មងនិយាយលេងឯងបងប្អូនទាំងអស់គ្នាតិចច្រឡំថាព្រៀនអីទៅតម្លៃសំបុត្រចូលទស្សនារបស់គេនៅនេះគឺតម្លៃ6000រៀលប៉ុន្តែយើងអាចដូរយកភេទជ្ជៈក្នុងតម្លៃ2000មកវិញបានបើនិយាយពីម្ហូបអីគេនៅនេះគឺរសជាតិឆ្ងាញ់ហើយធូរថ្លៃទៀតមិនគិតថ្លៃកញ្ចុះហើយមាន Wi-Fi free លេងឡើងមកអែមសេវាកម្មគឺល្អឥតខ្ចោះហ្មងខ្ចូលតិចតិចធ្វើឲ្យយើងរីឡែកហើយស្រស់ស្រាយជាមួយនឹងបរិយាកាសរបស់គេហ្មងទេសភាពនៅកន្លែងកំសាន្តគេនៅនេះមើលទៅដូចយើងកំពុងតែដើរលេងនៅព្រៃភ្នំអញ្ចឹងមានបឹងមានដើមឈើធំធំពណ៌បៃតងព័ទ្ធជុំវិញខ្លួនយើងហ្មងហើយអ្វីដែលកាន់តែពិសេសគឺមានប្លង់ថតរូបស្អាតស្អាតនិយាយពីថាស្អាតគ្រប់ជ្រុងហ្មងបើយើងមកលេងបែបលក្ខណៈដៃគូដៃកង់អូយនិយាយពីថាជាតិសាហាវគេមានឡានតំណាំងមានបុកបាយាមានជិះកង់កំសាន្តនិយាយទៅនៅមានច្រើនទៀតចុងសប្តាហ៍ហ្នឹងបើមិនដឹងទៅកន្លែងណាទេអាចមកលេងកន្លែងនេះបានណាធីមយើងអរគុណបាយបាយ